ஞாபகம் வந்துருந்து អ្នកកំពុងតែ
的炮。Bye, man. I'm going to take one.
ដល់ផ្ទះរៀនសូត្រឯងចឹងពីមេពីមេមួយមេមេសំខាន់ណាស់ក្នុងជីវិតតោះយើងមេរៀនសំណុំមកទៀតយល់ឡានខ្ញុំចាំស្គាល់ចាំមើលសូនីគ្រូថាសរបៀបរបៀបនេះខ្ញុំឲ្យមួយទៅទៅថាលោកបានទៅជាមកហើយនេះនេះខ្ញុំជឿហើយចាំតែនេះទៅឲ្យដូចគ្នាបើយើងចង់ទៅទៅទៀតលោកថាតែតាមមួយទៀតពួកឯងទៅទៅណាបងឲ្យខ្លួនយកដល់ជាមួយបងតានេះខ្លួនអា6នេះ6 4 21ហើយ8 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20ស្មានមកដល់ឡានពាក់ស្ពតតែតាមទៅតាមទៀតបាក់ទីរកាមក6ប៉ុណ្ណោះទៅបាយទៅគេឲ្យទៅណាមើលតែឡើងទៅខ្លួនទៅឲ្យខ្លួនមើលមកណាចាំទៅបាយមកទៅបាយប្រមាណទៅមើលគឺបញ្ញោសិននោះអូនណែមើលគ្រូបញ្ញោសិនញ៉ាំកោតស្អាប់លើងអូនណែអូនណែទៅពីលើប្រមាណ10ខ្លួនមួយឡាន15 1 1 2 10 1 8 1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 ខ្ញុំកំជាងនេះហើយថ្ងៃចាំថ្ងៃចាំថ្ងៃចាចាយកចែកដូរមកនេះអា11នេះដល់ទីអាចចែកមកបានណាចែកមកបានណានេះសិមួយមួយថ្ងៃនេះដល់ស្មានមួយដល់ទៀតមួយមួយមួយអូចាំណាចាំណាចាំបានដល់មួយធូបមួយមួយទៀតអាចទៅមួយទៀតអាទី
កូនរត់ឡើងទីនេះបានដល់ពីរលើទីចុះបីយើងនិយាយទៅមួយមួយមួយទី2កូនទី2ពីទី10ទីបាទពីបាយទៅទីយើងអានអានទៅមកកូនបានទៅឈ្មោះកូនមួយទៅបាន3ប្រពន្ធកូនទី2បាន10 3 11ដល់មួយចាំដល់ទី10ពីទីបាយយូតអញ្ចឹងយើងអានឈ្មោះឬក៏យើងអានចែកបានអត់ដែរបាយ11ទៀត10 2ចំណាយចំណោតអាចទៅក្រោយស្ដាយទីបងម៉ាក់រីម៉ាក់កូនមួយកូនណាដាក់បាទទីរីស៊ីឯងទៅគូនេះតាគូនេះសេឆាហោមិនដូចយូរតាគូនមួយទៀតប្រាំងគូនទៀត10មកគូនរងមួយ2ទៀត5ទី3ទៀត5អញ្ចឹងតាមនេះតកលេបៃយ៉ាងនេះទៅបាយទៀតញ៉ាំដល់អញ្ចឹងនេះគោបានរួយមកដល់ដល់ដល់មួយមកពីអត់បាយបាយទៀតខាងក៏ផងហើយធម្មនេះមួយអត់កាន់ណែបើនិយាយធ្វើធ្វើចម្លើយណាអូ
Thank you.
ដាក់ប្រមាណវិធីស្អាតដាក់បន្ទុកខែណាយើងមកយើងទៅគុយលេងយើងគុយលេងតាមនិយាយអត់ដូចត្រូវទុកពេលលេងចោលទីបើមកទីលេងទីលេងទីហើយទីតាលេងមកកុំវិជ័យគ្នាមកចូលរៀនហើយអមហើយមានទីសាជីអមថតតែខាងក្រោយលោកគ្រូថតថតវីដេអូតែខាងក្រោយថតខាងមុខដែរមកធ្វើលឿនមកកំឡៃចេញគ្នាខ្លួនលំហាត់រួចឡើយយកក្តាស់ហ្នឹងទុកសោះអត់មានប៉ះម៉ោងរៀននេះ